បាន6ថ្ងៃបងប្អូនណាបាទ6ថ្ងៃរាប់ពីពងទី1ទៅបាន6ថ្ងៃចឹងមកមកឆ្លុះទាំងអស់គ្នាតើវាដាច់សរសៃឈាមមិនខ្ញុំថតវីដេអូខ្លីបន្តិចដែរបងប្អូនណាបាទឥឡូវខ្ញុំថតវីដេអូដាក់ក្នុង channel YouTube ឬក៏ page អីចឹងទៅតែបន្ទាប់ពីនេះមកតើខ្ញុំប្រាប់រៀបរាប់ប្រាប់ណាបាទបងអីខ្លះអីខ្លះចឹង7នេះវារៀងភ្លឺបន្តិចហើយដោយសារនេះវាអត់មានបើកុងតាក់ចុចវាអត់ប្រើម្លិញមួលអត់អីទេបងប្អូនបាទតោះនេះពងសូខិញណាបងប្អូននេះពងសូខិញចឹងវាវាខូចរបៀបម៉េចបងប្អូនណាបាទវាតាមខូចដែរទេបងប្អូនចឹងបងប្អូនខ្លះគាត់អត់សូវដឹងទេអារឿងដាច់សរសៃឈាមនៅពីទូចហ្នឹងណានេះបងប្អូននេះអូយមើលអត់ឃើញទេលោកអើយនេះបងប្អូនដាក់ដាច់សរសៃឈាមណាជុំវិញនេះណាបាទអត់មានសរសៃឈាមទេតែសាប៉ុលនេះវាភ្លឺមែនតើនេះដាច់សរសៃឈាមនេះនេះមកឆ្នោតហ្នឹងណាបាទវាមានមេជីវិតទៅវិញតែខូចទៅវិញអានេះពងម៉ូរីណាមានមេជីវិតតែខូចទៅវិញដាច់សរសៃឈាមដែរអានេះអត់មានមេជីវិតពងពងព្រៀបអីនេះភ្លេចដែរមិនតំដកនេះដកយូរហីអានេះពងថ្ងៃ8ពងម៉ូឌៀនមេអំបៅអត់អត់មានមេជីវិតដែរថ្ងៃទី8ទី8ខែ6ចឹងខូចវាខូចអស់ទាំង4គ្រាប់បងប្អូនណាបាទចឹងលទ្ធផលមួយខែមួយខែមិនអង្គុយតែបានទាំងអស់ទេបងប្អូនណាបាទមិនអង្គុយទាំងបានទាំងគូទាំងគូទេបងប្អូនបាទចឹងយើងមិនត្រូវថាសន្តានហ្នឹងអានេះមកគូអានេះមកគូអត់ទេទូរញាស់ចេញមកបងប្អូនណាបាទទូរញាស់ចេញមកចុងពងនេះបាទមានតែបោះចោលហើយបងប្អូនបាទចឹងប្រៀបស្មាននេះវាអត់សូវស៊ីទេវាដេកអស់ហើយបងប្អូនវាធ្លាប់ស៊ីពេលថ្ងៃខ្ញុំត្រឡប់បាទបានប្រហែលថ្ងៃដែរចឹងចំណីវាសល់បងប្អូនណាបាទរើសស៊ីអីបានមានស្រូវមានចំណីអីចឹងនឹងក្រមអីចឹងទៅចាំបងប្អូនឃើញពងស្រាប់ណាបាទខូចអស់ហើយវាដាច់សរសៃឈាមដាច់អីចឹងទៅវាទូចចឹងទៅហើយម៉ូឌៀនមេអំបៅនោះវាអត់មានឈ្មោលបាទអត់មានឈ្មោលអញ្ចឹងអូទៅមើលបន្តិចចឹងបងអឺសុំឃើញខ្ញុំយកពងដាក់ឲ្យគេអឺម៉ែដោះដាក់អូបងដាក់ម៉ែដោះហ៎ម៉ែដោះក្រាបហើយអានេះតន់ពងឯងម៉ូឌៀននេះអឺសុំឃើញដាក់មួយម៉ែដោះអានេះអត់តន់ពងអានេះម៉ូឌៀនខ្ញុំយកម្នេះវិញណាពងមកគ្រាប់បងប្អូនអឺកូននេះវាវាជ្រួច្រាលឡើងពេកដាក់អត់នៅបងប្អូនណាបាទហើយវាកាយកញ្ចក់ខ្លួនឯងអាចាស់ដៃអាចាស់ជើងខ្លួនឯងអស់លីងខ្ញុំកាន់ពងព្រៀបនេះសំណុករបស់ចោលជឿដាក់ហ្នឹងហើយដល់ពេលអញ្ចឹងដល់ពេលអញ្ចឹងបងប្អូនណាបាទវាខ្ញុំយកមកដាក់នៅវិញណាតែវាពងហើយម៉ូឌៀនសាក់ពីរហ្នឹងពងហើយពងមិញហ្នឹងបងប្អូនបាទតែខ្ញុំលើកយកវាដាក់ណាហើយយកពងជ័រដាក់ឲ្យវាមកគ្រាប់ក្រាបចោលទៅណាបាទវាក្រាមក្រាបអត់ទេព្រោះដោយសារយើងឆ្លងមួយត្រង់មួយត្រង់នេះបន្តិចទេចាឲ្យតែវាពងហើយវារៀងឆ្កែប្រុសទៀតបងប្អូនណាបាទស្មានហ្នឹងបាក់ថតហ្នឹងយប់ជ្រៅខ្ញុំមិនសូវថតដែរឥឡូវវារៀងស្ងាត់ដែរនេះកូនកងោកមេបាវាចិត្តពងទៀតទេចឹងបានមកគ្រាប់ទៀតហើយសូខិញណាបងប្អូនបាទបើចាំតន្ទឹងទេចឹងម្ចាស់សុំទុកអឺពីរបីគូសិនបាទពីរបីគូសិនគាត់ថាយកកូនចាំទៀតដោយសារអញ្ចឹងចេះតែអត់មានព្រៀបចំទេបងប្អូនបាទចេះតែអត់មានព្រៀបចំទេអឺបានមកលក់បានមកលក់អញ្ចឹងណាអញ្ចឹងកូនសូខិញវាទៅទាំងបន្ទូអញ្ចឹងអត់អីទេណាបាទទៅតំងទេបងថ្ងៃ9បងលើកទី2ថ្ងៃ11អានេះខូចពងទី2នេះថ្ងៃទី2តែខ្ញុំទៅសេដាក់ឲ្យបងប្អូនមើលអញ្ចឹងណាបាទបងម៉ែដោះក្រាបបងប្អូនម៉ែដោះក្រាបចឹងមិនអង្គុយថាបានទាំងអស់ទេបងប្អូនណាបាទចឹងអរគុណច្រើនសម្រាប់លាបងប្អូនមានតែប៉ុណ្្នឹង